សួស្តីទាំងអស់គ្នាជួបជាមួយខ្ញុំហុងម្ដងទៀតនៅក្នុងកម្មវិធី Money Talk សម្រាប់វីដេអូនៅថ្ងៃពុធនេះខ្ញុំលើកឡើងទាក់ទងនឹង topic មួយទាក់ទងនឹងមតិមួយដែលបងប្អូនក៏តែងតែរអ៊ូថាពួកគាត់ធ្វើការយូរដែរតែអត់សល់អីសោះជាពិសេសគឺអត់សល់លុយតែម្ដងអញ្ចឹងនេះគឺជាមតិមួយដែលបងប្អូនគាត់តែនិយាយហើយវាជាការពិតអ្នកខ្លះគាត់ឆ្ងល់ខ្លួនឯងថាពួកគាត់ធ្វើការយូរដែរតែអត់សល់អីទេតែសល់តែក្បាលពោះន័យថាក្បាលពោះពួកគាត់នោះគឺកាន់តែធំជាងមុនហើយពួកគាត់ក្នុងខ្លួននោះអត់មានសល់អីទេជាពិសេសគឺបងប្អូនដែលជាបរោះតែម្ដងអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំគិតថាជាវីដេអូដែលអាចជួយឲ្យបងប្អូនមួយចំនួនដែលគាត់ធ្លាប់រអ៊ូថាធ្វើការយូរដែរតែអត់សល់លុយនឹងអាចចេះគ្រប់គ្រងលុយពួកគាត់ដើម្បីឲ្យពួកគាត់អាចសល់លុយខ្លះៗទៅបែបមិនសល់ច្រើនក៏អាចសល់ខ្លះៗដើម្បីយកលុយនោះទៅធ្វើរឿងអ្វីដែលពួកគាត់ត្រូវការអូខេបញ្ហាដែលអ្នកទាំងអស់គ្នាមួយចំនួនដែលធ្វើការយូរដែរតែអត់មានសល់លុយជាដុំកំភួននឹងបញ្ហាទី1នឹងគឺចែកអ្នកទាំងអស់គ្នាបញ្ហាទី1នឹងតាកតងទៅនឹងការសន្សំប្រាក់ការសន្សំលុយនឹងមានន័យថាអ្នកទាំងអស់គ្នានឹងគឺអត់មានទម្លាប់ក្នុងការសន្សំទេហ្នឹងហើយអញ្ចឹងនៅពេលដែលអត់មានទម្លាប់ក្នុងការសន្សំតើអ្នកទាំងអស់គ្នាសល់លុយទេគឺអត់សល់លុយទេអញ្ចឹងមានន័យថាឧទាហរណ៍ប្រាក់ខែ500គឺយើងចាយបែប500ហ្នឹងដល់ពេលប្រាក់ខែ150យើងចាយបែប150អញ្ចឹងមានន័យថានៅពេលអ្នកទាំងអស់គ្នាមានប្រាក់ខែ150អ្នកនរគ្នាចាយមួយគ្រាន់ដល់ពេលអ្នកនរគ្នាមានប្រាក់ខែ500ក៏ចាយមួយគ្រាន់ដូចគ្នាអញ្ចឹងអានេះគឺចាយទៅតាមទឹកលុយអញ្ចឹងការដែលអ្នកនរគ្នាអត់មានទម្លាប់ក្នុងការសន្សំនោះគឺតបីអ្នកនរគ្នាធ្វើការយូរយ៉ាងណាគឺអ្នកនរគ្នាអត់សល់លុយដែរអញ្ចឹងបាទអ្នកនរគ្នារអ៊ូដាក់ខ្លួនឯងថាខ្ញុំធ្វើការយូរដែរប៉ុន្តែអត់សល់លុយដោយសារអីយើងអត់មានទម្លាប់ក្នុងការសន្សំហ្នឹងហើយអញ្ចឹងកាលណាដែលយើងអត់មានទម្លាប់ក្នុងការសន្សំគឺយើងអត់សល់លុយទេហើយទោះបីជាអ្នកនរគ្នាមានចំនួនច្រើនយ៉ាងណាក៏ដោយ1000 2000រាប់ពាន់ក៏អ្នកនរគ្នាអត់មានសល់លុយដែរដោយសារអីយើងអត់មានទម្លាប់ក្នុងការសន្សំយើងចាយទៅតាមអារម្មណ៍របស់យើងណាពេលអញ្ចឹងគឺអ្នកនរគ្នាអត់សល់លុយទេអូខេបញ្ហាមួយទៀតនោះគឺអ្នកនរគ្នាអត់មានគោលដៅហិរញ្ញវត្ថុហ្នឹងហើយតើគោលដៅហិរញ្ញវត្ថុអ្នកនរគ្នាជាអ្វីអ្នកនរគ្នាអត់មានគោលដៅឧទាហរណ៍គោលដៅរញ្ញធំអ្នកនរគ្នាអនាគតទៅចង់ទិញផ្ទះអនាគតទៅចង់បើក business ខ្លួនឯងចង់បើកអាជីវកម្មខ្លួនឯងអនាគតទៅគឺចង់មានចង់បានដើមទុនសម្រាប់វិនិយោគអញ្ចឹងបើសិនជាអ្នកនរគ្នាអត់មានគោលដៅទាំងនឹងទេគឺអត់មានអ្នកនរគ្នាអត់សល់លុយទេហ្នឹងហើយកាលណាអ្នកនរគ្នាអ្នកនរគ្នាមានគោលដៅធំធំទាំងនឹងគឺអ្នកនរគ្នាគឺគ្រប់គ្រងលុយបានល្អហើយអញ្ចឹងគ្រប់គ្រងលុយបានល្អវាមានការដូចជាយើងគ្រប់គ្រងលុយដើម្បីសល់លុយដើម្បីមានវារួមបញ្ចូលទាំងទម្លាប់សន្សំដើម្បីអ្នកនរគ្នាសល់លុយហើយយើងអាចយកលុយដែលអ្នកនរគ្នាសន្សំនឹងគឺយកទៅធ្វើរឿងផ្សេងផ្សេងដូចជាទិញផ្ទះដូចជាចាប់ផ្ដើមអាជីវកម្មដូចជាវិនិយោគទៅលើអីផ្សេងផ្សេងនឹងគឺជាបញ្ហាអញ្ចឹងកាលណាអ្នកនរគ្នាអត់មានអាទម្លាប់ sorry អត់មានអាគោលដៅរញ្ញវត្ថុនឹងទេគឺអ្នកនរគ្នាក៏អត់សល់លុយដែរโอเคមួយទៀតនោះគឺបញ្ហាដែលអ្នកទាំងគ្នាអត់សល់លុយនោះគឺអ្នកទាំងគ្នាអត់កំណត់ខ្ទង់ចំណាយហ្នឹងហើយអ្នកទាំងគ្នាអត់កំណត់ខ្ទង់ចំណាយទេប្រចាំខែហ្នឹងដូចខ្ញុំនិយាយចឹងបើប្រាក់ខែ150យើងចាយមកអស់បើប្រាក់ខែ500យើងចាយទៅ500អញ្ចឹងតើវាសល់ទេគឺអត់សល់ទេអញ្ចឹងអ្នកទាំងគ្នាអាចកំណត់ខ្ទង់ចំណាយមកដើម្បីអ្នកទាំងគ្នាសល់លុយហ្នឹងហើយពួកអីគឺយើងអាចកំណត់ខ្ទង់ចំណាយបានឧទាហរណ៍ប្រាក់ខែ500យើងគួរចាយទាំង500បើយើងចាយបានតែបើពេលយើងចាយមានបញ្ហាអីកើតឡើងគឺយើងអត់សល់លុយហ្នឹងហើយ
ក៏យើងអត់សល់លុយគឺយើងពិបាកហើយហ្នឹងហើយយើងពិបាកហើយអញ្ចឹងអ្នកនរគ្នាកំណត់ខ្ទង់ចំណាយឧទាហរណ៍ប្រាក់ខែ500យើងមិនគួរចាយទាំង500ទេយើងអាចកំណត់ខ្ទង់ចំណាយថាខ្ញុំចាយតែ300ខ្ញុំចាយតែ400ដើម្បីអាចសល់លុយកាលណាយើងសល់លុយគឺវាជារឿងល្អបំផុតវាជួយការពារយើងនៅពេលយើងមានអាសន្នបាត់បង់ការងារនៅពេលយើងឈឺថ្កាត់ហ្នឹងហើយអញ្ចឹងមកវិញទេគឺអ្នកនរគ្នាត្រូវតែកំណត់ខ្ទង់ចំណាយទើបអ្នកនរគ្នាអាចសល់លុយហើយមួយវិញទៀតនោះគឺដែលធ្វើឲ្យអ្នកនរគ្នាអត់សល់លុយនោះគឺអ្នកនរគ្នាមានជាប់នៅអារម្មណ៍ហឺហាច្រើនអូខេកត្តាមួយនេះគឺភាគច្រើនគឺកើតឡើងចំពោះយុវវ័យមិនថាប្រុសមិនថាស្រីទេគឺកាលណាតែពួកគាត់មានជាប់នៅអារម្មណ៍ហឺហាច្រើនគឺខ្ញុំគិតថាអត់សល់លុយទេហ្នឹងហើយមានជាប់អារម្មណ៍ហឺហាច្រើនហ្នឹងយ៉ាងម៉េចបើនិយាយថាពួកគាត់គឺដល់ពេលដែលពួកគាត់បានលុយគឺពួកគាត់ចំណាយទៅលើរបស់ដើម្បីជាភាពហឺហាណាដើម្បីឲ្យមើលទៅគឺលុយឆាយសម្រាប់ខ្លួនគាត់អញ្ចឹងពួកគាត់ត្រូវចំណាយច្រើនឧទាហរណ៍នេះខ្លះគាត់ហឺហាគាត់ចង់ហឺហាដល់ពេល Samsung ឬមួយក៏ iPhone គាត់ចេញ flagship phone ទូរស័ព្ទថ្លៃថ្លៃគាត់ពួកគាត់ក៏ព្យាយាមទិញរាល់ឆ្នាំដើម្បីដេញសេរីឲ្យមើលទៅគឺក្លីបមើលទៅគឺ high so មើលទៅគឺលុយអញ្ចឹងគឺអ្នកពួកគាត់ចំណាយលុយច្រើនណាពីមួយឆ្នាំទៅមួយឆ្នាំគឺពួកគាត់ចំណាយលុយទៅលើរបស់ទាំងនឹងរហូតអញ្ចឹងនៅពេលដែលពួកគាត់ចំណាយលុយច្រើនហ្នឹងគឺធ្វើឲ្យពួកគាត់អត់ងាយនឹងសល់លុយទេអញ្ចឹងតបីជារស់បានច្រើនយ៉ាងណាធ្វើការយូរយ៉ាងណាគឺអត់ងាយសល់លុយដែរអញ្ចឹងនេះគឺជាបញ្ហាដែលអ្នកនរគ្នាគួរដឹងដល់ពេលអ្នកនរគ្នាសួរខ្លួនឯងថាខ្ញុំធ្វើការយូរដែរតែអត់សល់លុយគឺដោយសារបញ្ហាដែលខ្ញុំបានរៀបរាប់ខាងលើអញ្ចឹងមកវិញទេដើម្បីឲ្យអ្នកនរគ្នាសល់លុយអ្នកនរគ្នាត្រូវធ្វើអីគឺមានទម្លាប់ក្នុងការសន្សំហ្នឹងហើយមានទម្លាប់ក្នុងការសន្សំទើបសល់លុយឲ្យកំណត់ខ្ទង់ចំណាយឲ្យបានត្រឹមត្រូវកំណត់ខ្ទង់ចំណាយរបស់យើងឧទាហរណ៍ប្រាក់ខែ500យើងចាយតែ400ឬមួយក៏300បានហើយហ្នឹងហើយមួយទៀតនោះគឺយើងអាចបើសិនជាអាចគឺយើងអាចកាត់បន្ថយអារម្មណ៍ហឺហាយើងឲ្យបានច្រើនណាជាពិសេសចំពោះយុវវ័យព្រោះអីការទិញទូរស័ព្ទការទិញម៉ូតូដូសេរីជារឿងរាល់ឆ្នាំហ្នឹងវាអត់ល្អទេហើយរបស់ទាំងនឹងគឺខ្ញុំធ្លាប់និយាយហើយវាជាបំណុលអាក្រក់ព្រោះអ្នកខ្លះទិញម៉ូនឹងអត់ដូចជាប្រភពចំណូលឲ្យវិញហ្មងទិញម៉ូគឺធ្វើឲ្យយើងកាន់តែអស់លុយថែមទូរស័ព្ទបញ្ចូលលុយទូរស័ព្ទម៉ូតូត្រូវការជួសជុលត្រូវការចាក់សាំងអញ្ចឹងគឺអានឹងគឺជាបំណុលអាក្រក់អញ្ចឹងសង្ឃឹមថាអ្នកនរគ្នាដែលធ្លាប់រអ៊ូថាធ្វើការយូរដែរតែអត់សល់លុយនឹងអាចយល់ពីអត្ថន័យនៃវីដេអូដែលខ្ញុំបាននិយាយអូខេអរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបើសិនជាអ្នកនរគ្នាមានប្រធានបទអ្វីចង់ឲ្យខ្ញុំនិយាយនៅវីដេអូក្រោយអ្នកនរគ្នាអាចខមមិននៅក្នុងក្រោមវីដេអូហើយខ្ញុំនឹងព្យាយាមអាននៅរាល់ខមមិនរបស់អ្នកនរគ្នាអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាបាទសូមអរគុណ